Ok, số đấy ở bong ôn nè châu roomในក្នុងសមាគម MMM Cambodia ទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលខ្ញុំបង្កើតឡើងអំពីការដែលយើងថាតើយើងអាចទទួលជំនួយបាទឬមកថាយើងអាចស្នើសុំជំនួយ2ដងបន្ទាប់ពីគេមិនទាន់ confirm នៅការដែលយើងផ្ដល់ជំនួយនៅការដែលយើងស្នើសុំជំនួយលើកទី1បានដែរទេបាទអញ្ចឹងនេះជាក់ស្ដែងផ្ទាល់គឺ account របស់ខ្ញុំគឺខ្ញុំបន្ទាប់ពីខ្ញុំបានផ្ដល់ជំនួយឲ្យអ្នកចូលរួមនៅក្នុងសមាគម MM ហើយគឺខ្ញុំក៏ស្នើសុំជំនួយវិញគឺចំនួន 6000 peso បាទអញ្ចឹងគឺមកដល់ពេលឥឡូវនេះគឺរយៈពេល3ម៉ោងកន្លងមកហើយពីព្រោះធរៈវេលានេះគឺកំណត់ឲ្យត្រឹមតែ36ម៉ោងទេឥឡូវវានៅសល់33ម៉ោងបាទអញ្ចឹងក៏ឃើញថាមានអ្នកដែលគាត់បានអ្នកចូលរួមគាត់បានផ្ដល់ជំនួយឲ្យខ្ញុំបាន2នាក់ម្នាក់ដែលខ្ញុំ confirm ហើយគឺចេញមកសញ្ញាចេញមកសញ្ញាពណ៌ថា Chris full អ្នកដែលខ្ញុំមិនទាន់ confirm គឺចេញមកសញ្ញា Chris ពាក់កណ្ដាលប៉ុន្តែអ្នកដែលចេញមកសញ្ញា play តទេនេះពីរអ្នកនេះគឺមានន័យថាគាត់ក៏មិនទាន់មកផ្ញើលុយឲ្យខ្ញុំដែរអញ្ចឹងនៅពេលណាដែលគាត់អត់ទាន់ផ្ញើលុយឲ្យខ្ញុំនេះសួរតើខ្ញុំអាច GH បានអត់បើសិនជានៅក្នុង Maro របស់ខ្ញុំនេះគឺមានដែលខ្ញុំអាចដកបានបាទខ្ញុំមានMaro ដែលខ្ញុំអាច available for withdrawal បាទអញ្ចឹងនេះឲ្យទៅ load មកពណ៌green បាទពណ៌បៃតងនេះគឺយើងអាចដកបានហើយបាទយើងអាចដកបានហើយអញ្ចឹងនេះគឺខ្ញុំបានដកហើយគឺវា load pending បាទដែលបងប្អូនឃើញមិញគឺ 6100 peso នឹងឯងបាទអញ្ចឹងបងប្អូនអាចសម្គាល់ត្រង់កន្លែងនេះនៅពេលណាដែលវា load ពាក្យមានពណ៌តំណាងណាអូខេនៅពេលណាដែលយើងចាប់ផ្ដើមផ្ដល់ជំនួយគេដំបូងគឺវា load ចេញមកគឺពណ៌ក្រហមអញ្ចឹងកាលណា load មកពណ៌ក្រហមអញ្ចឹងមានន័យថាយើងអត់ទាន់បានគេអ្នកដែលយើងបានផ្ដល់ជំនួយឲ្យទៅនោះគាត់មិនទាន់បាន confirm បាទទើប load ពណ៌ក្រហមបាទនៅពេលណាដែលគាត់ load នៅពេលណាដែលគាត់ confirm គាត់ទទួលជំនួយយើងហើយនោះបាទអញ្ចឹងគឺវា load មកពណ៌ blue បាទ blue ហ្នឹងគឺ frozen អញ្ចឹង frozen ហ្នឹងវានៅកកវានៅគាំងហ្នឹងរហូតដល់ចំនួនថ្ងៃដែលកំណត់ឧទាហរណ៍ថាឥឡូវយើងធ្វើនៅក្នុង plan standard plan 4 ដល់ 10 ថ្ងៃ 5 ដល់ 10% អញ្ចឹងបងប្អូនអាចload បានទៅវា load មកពណ៌បៃតងវិញអញ្ចឹងវា load មកពណ៌បៃតងបងប្អូនអាចដកបានហើយអញ្ចឹងនេះគឺខ្ញុំ load បានមកពណ៌បៃតងបាទខ្ញុំផ្ដល់ជំនួយនៅថ្ងៃទី23 ខែ 7 ហើយថ្ងៃនេះថ្ងៃទី27បាទអញ្ចឹងខ្ញុំផ្ដល់ជំនួយចំនួន 15000 peso ហើយខ្ញុំទទួលបាន 10% គឺ1500បាទនៅក្នុង Maro mining plan 3 day frozen បាទអញ្ចឹងសួរថាតើឥឡូវខ្ញុំបានបង្កើតPH មួយតើGH មួយហើយខ្ញុំស្នើសុំជំនួយមួយហើយតើខ្ញុំអាចស្នើសុំមួយទៀតបានអត់ហើយតើវា system គិតឲ្យយើងយ៉ាងម៉េចវិញបាទអញ្ចឹងបងប្អូនមើលអញ្ចឹងសរុបការដែលគេផ្ដល់ជំនួយឲ្យហ្នឹងគឺមានចំនួន2នាក់អូខេអញ្ចឹងអ្នកដែលនៅសល់ជំនួយហ្នឹងមិនទាន់បានផ្ដល់ឲ្យហ្នឹងគឺវាមាន2នាក់ដែរបាទអញ្ចឹងអាស្រ័យទៅលើសំខាន់គឺអាស្រ័យទៅលើអ្នកដែលមិនទាន់ផ្ដល់ជំនួយឲ្យយើងបាទអញ្ចឹងវាសរុបទាំងអស់ 2400 បូកជាមួយនឹង 1400 វាទៅជា 3800 អញ្ចឹងឥឡូវខ្ញុំសាកចុចប៊ូតុង get help មកស្នើសុំជំនួយវិញអូខេអញ្ចឹងខ្ញុំចុច next ខ្ញុំចុច next ទៀតអូខេអញ្ចឹងខ្ញុំចុចត្រង់កន្លែងនេះខ្ញុំចុច select all បាទ15000 peso បាទអញ្ចឹងអត់ឃើញដល់ 15000 peso ទេហើយខ្ញុំចង់ចុចអានេះក៏អត់បានដែរបាទខ្ញុំចង់ចុចអា 1500 ក៏អត់បានដែរអញ្ចឹងបងប្អូនសាកយក11700នេះបូកជាមួយនឹងមិញនេះ3000បាទ 3800 អញ្ចឹងឃើញ 15000 peso អញ្ចឹងមានថាវាអត់ឲ្យបើសិនតែយើងហ៊ានទៅធ្វើការ
ស្នើសុំជំនួយនៅក្នុងគណៈពេលដែលនៅ pending GH នៅឡើយទេគឺបងប្អូននឹងខាតហើយអញ្ចឹងគឺបងប្អូនអាចធ្វើការស្នើសុំជំនួយផ្ទួនគ្នាបានទេបាទអញ្ចឹងវីដេអូនេះគ្រាន់តែចង់បង្ហាញបងប្អូនប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបលា